បាទសួស្តីបងប្អូនបាទចឹងសម្រាប់ប្រភេទ ampli បាទ8000វ៉ាត់ប៉ុនយើងបាទលេខ9 3ដើម K14 បាទ K14 នេះគឺវាសម្គាល់ទៅលើលេខបាទកងដងបាទចំនួនកងដងខាងក្នុងរបស់វាហើយប្រភេទនេះគឺកម្លាំងរបស់វាខ្លាំងបងប្អូនអាចលេងជាមួយនឹង3ទឹក180 3ជាន់មួយគូបានបាទបងប្អូនខ្លះគាត់លេងរហូតរហូតដល់220ក៏បានដែរបាទស៊េរីនេះបងប្អូនព្រោះស៊េរីក្រោយផង AE បាទប្រភេទគឺវាយខ្លាំងល្អមែនតើបាទហើយតើតើមួយសំឡេងវាដែលឲ្យមកគឺចេញណែនចេញហាប់បាទប្រភេទ ampli នេះចឹងមួយដែលត្រូវការប្រភេទ ampli 8000វ៉ាត់ AE បាទបាទស៊េរីថ្មីបាទជំនាន់ស៊េរីនេះបងប្អូនអាចតាក់ទងមកបានហើយធានាជូនថាកម្លាំងគឺវាយចេញស្អាតបងប្អូនបាទមួយខ្លះគឺគាត់សឹងតែមិនគួរជឿបាទថាវាវាយខ្លាំងបាទហើយអីវ៉ាន់នេះគឺយើងមានលក់បោះដុំដូចគ្នាបងប្អូនត្រូវការច្រើនគឺយើងមានច្រើនបាទត្រូវការមួយដើមពីរដើមគឺយើងលក់ជូនដែរបាទហើយតម្លៃគឺសមរម្យដែរតែប្រភេទអីវ៉ាន់គុណភាពបងប្អូនបាទអញ្ចឹងសម្រាប់មួយដែលត្រូវការអីវ៉ាន់ល្អល្អលេងអត់ងាយខូចបាទហើយសំឡេងស្អាតវាយណែនវាយហាប់តាក់ទងបានស៊េរីនេះបញ្ជាក់បងប្អូនវាយ4ទឹក2ជាន់មកគូបានជាមួយនឹង3ទឹក3ជាន់180ឬក៏220អាចវាយបានរហូតដល់មួយគូបាទវាយខ្លាំងបងប្អូនបាទហើយបញ្ជាក់តទៅនឹងភ្លើងគឺមិនមែនឲ្យលេង12ទេបងប្អូនលេង13ជាងទៅ14គឺខ្លាំងពេញកម្លាំងតែម្ដងព្រោះភ្លីឡានបងប្អូនដូចតែធ្លាប់ដឹងហ្នឹងការលេងនៅក្នុងកម្រិតភ្លើងរបស់វាគឺ14អញ្ចឹងវាឲ្យភ្លើងគ្រប់14វ៉ុលវាយខ្លាំងវាយណែនបាទវាយស្អាតបាទអញ្ចឹងត្រូវការមកតាក់ទងបានបាទយើងមានស្តុកច្រើនសម្រាប់ប្រភេទ ampli អស់នេះបាទអរគុណ។